លុយសាច់ឯងប្រពន្ធដឹកបាសហើយជឿដឹកអស់ឯងបច្ចាស់ជើងជឿដឹកអូឯងបច្ចាស់ជើងអាពោះចង្រៃអូជើងអូជើងអត់សប្បាយសោះដាក់ទ្រពកបិតពីក្រោមឯងវិទ្យាដោយសារលុយ25រៀលស្លាប់ទៅយើងកាប់ឯងលងាទឹកភ្នែកហើយយកកតុយនេះចាក់គូតឯងឲ្យស្លាប់យ៉ាងវិទ្យាបំផុតអូខ្ញុំដូចជាហត់ខ្លាំងណាស់ហ៎អូខ្ញុំកាប់អំបញ្ញមិញបាំងខ្ទាតឈាមប្រឡាក់ឈាមប្រឡាក់គល់កែរបស់បុត្រីតែខ្ញុំចេះតែសើចអញ្ចឹងណោះខ្ញុំភ័យពេកឬមួយក៏ខ្ញុំអតើខ្ញុំធ្វើមិនទៅអេមិនសមទេព្រះមហាសីជាព្រះមហាសីមិនអាចយកស្បែកជើងទៅកេះដើមទ្រូងបានទៅមិនបានទេនេះគេជាបំណាច់របស់ពស់បើខ្ញុំយកដៃទៅប៉ះខ្លាចដៃធ្ងន់ភ្ញាក់ដល់ព្រះមហាសីតើខ្ញុំគួរធ្វើមិនទៅណោះអូនឹកឃើញហើយខ្ញុំធ្លាប់មើលរឿងអាមេរិកកាំងខ្ញុំមានតែប្រអណ្ដាតហើយព្រះមហាសីខ្ញុំគ្មានចេតនាអាក្រក់លើព្រះមហាសីទេខ្ញុំសូមលិតមកផ្លែមហើយខ្ញុំដូចជាមិនដាច់ចិត្តទេនេះខ្ញុំជូតអណ្ដាតឲ្យស្អាតសិនព្រះមហាសីសូមរិចទានទោសយ៉ាងម៉េចហ្នឹងអាកែមហាសីអូនធ្វើយ៉ាងម៉េចលោកអើយមាយើងមាយើងហេតុអីបានជាឯងបំពេញមកលើអាកែមហាសីយើងយ៉ាងនេះអត់ទេព្រះអង្គអត់ទេអូយព្រះស្វាមីចិត្តអាព្រៃផ្សៃអេអាសាហាវអេរស្យាមិនគួរឡើយណាងេអាហ៊ានលូកណាខ្លើមអញអត់ទូព្រះអង្គអត់មានទេព្រះអង្គអត់មានធ្វើអញ្ចឹងទេចិត្តអាព្រៃផ្សៃអាសាហាវអេរស្យាមិនគួរឡើយណាហ៊ានលូកណាខ្លើមអញអត់ទេព្រះអង្គអត់ទេចិត្តឯងខុសខើអាហួងពីឯកាស្មាណាចិត្តដូចដេរឆានឯអាត្រូវតែប្រហារទៅទៅព្រះបង្គំផងព្រះអង្គខ្ញុំចាំសពចិត្តទេមាយើងធ្វើឯងចឹងណាខ្ញុំម្ចាស់អាចោពៀនវាំងយើងខំស្រឡាញ់ទុកចិត្តឯងស្មើនឹងជីវិតឯងធ្វើជាកាឡាជួយយើងម្ដងហើយម្ដងទៀតទីបំផុតឯងឆ្លៀតឱកាសមកឆ្លៀនពៀនលើអគ្គមហេសីរបស់យើងអត់មានទេព្រះស្វាមីខ្ញុំយើងមិនទុកជីវិតឯងទេមិនអីទេអគ្គមហេសីអូនចាំបងចាត់ចែងវាទៅតាមច្បាប់ឯណាពេជ្រខេតជួបអាម៉ាបាទពួកឯងទាំងអស់គ្នាបាត់យើងឲ្យបាត់ច្បាស់មាយើងនេះជាមនុស្សចោលពៀនវាំងអត់ទេប្រងអត់ទេទៀតមកលួចបំពេញលើអគ្គមហេសីរបស់យើងយើងជាស្ដេចផែនដីចុះមកខ្ទោខ្ទារឿងនេះចេញទៅក្រៅតើឲ្យយើងនេះយកមុខទៅទុកឯណាដូច្នេះ ត្រូវតែយកវាទៅសម្លាប់ទាំងយប់នេះភ្លាមណា ព្រះអង្គ ទៅ ខ្ញុំខំស្រឡាញ់ ទេបងព្រះអង្គ ខ្ញុំខំទុកចិត្តមិនគួរណាមកឆ្លៀតការអញ្ចឹងសោះ អត់ទេ ស្រឡាញ់ ខ្ញុំអត់ ទុកចិត្តឯង អីទេព្រះអង្គ វាទៅកាត់ក្បាលចោលមិន ព្រះអង្គ បានទេ ទៅព្រះបង្គំព្រះអង្គ ព្រះអង្គ អូនឈប់ភ័យទៅណាអូនណា ខ្ញុំភ័យណាស់ព្រះអង្គមិនគួរណាមាយើងធ្វើអញ្ចឹងជាមួយខ្ញុំមិនចាត់ទេ ហ៊ានលូកថ្លើមយើងយ៉ាងនេះសោះ អូយខ្ទេចខ្ទីអស់ហើយ មិនអីទេរឿងនេះមិនដឹងដល់អ្នកឆ្ងាយទេអូនណា អត់មានអ្នកណាឃើញទេហ៎ យើងគិតថាទៅរកកន្លែងណែគួរសមសិនទេណាឥឡូវនេះអាកែម៉ែស្អីអូនអូនកុំភ័យណា ខ្ញុំមិនចាប់ភ័យណាស់ ទុំវិញចុះណាអាព្រោះថាមេក៏នៅយប់ដែរបើអញ្ចឹង អត់អីទេ អត់អីទេវិជ្ជឃាតយកវាទៅសម្លាប់ចោលទាំងយប់ហើយ ព្រះអង្គផ្ទុំកន្លែងនេះម្ដង អាអាអាទុកទុកឲ្យបងនៅខាងនេះវិញ